បាទម៉ូតូបាទប្អូនស្រីបាទបណ្ដាលឲ្យខ្ទេចវល់តែម្ដងហើយយើងសុំឡានពេទ្យបាទប្រិមិត្តសុំឡានពេទ្យណានៅនឹងភ្លើងស្តុបអសរៈមន្ទីរបាទប្អូនស្រីកំពុងតែដួលតែយើងអត់ទិននឹងថាត្រូវទៅណាទេតែប្រាប់ថាបុករត់បាទបងមិញឡានអីគេមិញមកបាទពេលណាដឹងថាឡានអីគេបងអត់ដឹងទេតាវាបើកបើកទៅខាងណាបងវាបើកទៅខាងណាហើយបុកនេះដល់ពេលបុកហើយរត់ទៅបណ្ដោយទៅហើយយកនេះមានតាមនេះមិញខ្ញុំតាមអត់តាមអត់ហ្នឹងប៉ណ្ណឹងព្រោះពួកអីគេពួកខ្មៅហើយគាត់បើកទៅលឿនហ្មងអូហើយមានធ្លាក់កាំងធ្លាក់អីហ៎អត់ទេណអាព្រោះអត់ធ្លាក់កាំងទេណនេះកាំងឡាននេះដឹងអូអានេះកាំងឡានអូកាំងឡាននេះម៉ូតូនេះឡានកាំងឡានបុកឡានអូអានេះកាំងយន្តហោះអឺនេះកាំងអានេះកបាំងក្រុមដល់មកតែពណ៌វានេះពណ៌ឡានអូនេះឡានណាបាទពណ៌ឡានហ្នឹងអូមែនពណ៌សទេមែនពណ៌អានេះពណ៌ហ្នឹងកម៉ៃកម៉ាំងកម៉ៅពណ៌កដោប្រមេះពណ៌កដោប្រមេះដល់ភ្លើងស្តុបសរៈអន្តីបងបាទអូណាមិញអាបងតែមានបងតែខ្លាចទៅនៅចាំសិននៅឡានបាទបានជាតោសាច់ញៀននៅអូនទៅតោទៅទៅក៏ជិះម៉ាក់នេះតែត្រូវជិះម៉េចអូនអីគាត់ណាជួយទេណាអូហើយហេតុការណ៍នោះអូនបានឃើញនៅម៉េចអត់ទេតែមកទៅឃើញនេះបណ្ដោយអូបងចេញបរិញ្ញាណហ៎បងណាអូអាចជិះពីណាតណាបានឡាននោះបុកត្រូវជើងខ្លាំងហ៎មានចាំផ្លាក់លេខទេឡានអត់មើលទេណោះព្រោះបុកខ្លាំងបាទប្រិមិត្តគឺសុំឡានពេទ្យបាទសុំឡានពេទ្យបន្ទាន់បាទ8ខែបាទគឺបងស្រីបានគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តព្រុសមួយគ្រឿងបានបុកបាទរថយន្តបុកម៉ូតូបងស្រីម៉ាក់វេវដែលពាក់ផ្លាកលេខបាទសៀមរាបបាទ 1AJ បាទ7គុណនឹង79បាទហើយយើងមើលពីសភាពនៃម៉ូតូគឺខ្ទេចវល់តែម្ដងបាទផ្ទៃខាងមុខបាទចេះសំណាងលើ1000សំណាងដែលបងស្រីមិនបានបាត់បង់ជីវិតបាទដោយសាររថយន្តបាទដែលបើកមិនទទួលខុសត្រូវបាទទៅលើការបុកហើយរត់អញ្ចឹងណាប្រិមិត្តបាទនៅនឹងស្រុបស្រាមទីហ្នឹងឯងសុខឃើញហ្នឹងមិនឡានមិនឃើញបុកភឹងមកឃើញហ៎ឮសលេងអត់ទេយំទៅមកផ្ទះបងអូមែនយាមនៅនេះហ៎យាមនៅនេះតែមកផ្ទះបងស៊ីមួយអូអត់បានហៅការទេអូអាយ៉ាបាទឡានព្រុសនោះបងប្អូនបើសិនតែឃើញឡានព្រុសដែលជិះនៅសៀមរាបដែលមានធ្លាក់មានប្របស្នាមអីណាព្រោះបុកហើយក៏រត់បាទក៏រត់ទៅបាត់ហើយបាទហើយយើងមើលសភាពម៉ូតូបងប្អូនហើយនេះបាទម៉ូតូនេះថ្មីជ្រើងហ្នឹងបងប្អូនមិនស្អុយម៉ូតូនេះម៉ូតូវាចែកអីកូនអីសោះសង្កែណានេះតំណងមិនមែនទេនេះបាទគូតលោដូចថ្ងៃបុកនឹងកវ៉ាត់ក្រុងដូចគ្នានេះបងប្អូនបាទដោយនៅកវត្តក្រុងដូចគ្នានេះ
តិចបាទនេះនៅផ្លូវស្តុបសរៈមន្ទីរបងប្អូននេះសរៈមន្ទីរអញ្ចឹងហើយសុំបាទសុំឡានប៉ែតបាទបងប្អូននោះបងប្អូនស្រីនោះដល់រួចទេហើយត្រង់របួសមុខបាទជើងអូនតាក់តងសញ្ញាណើតាក់តងម្ដាយគាត់ណើអូគាត់គាត់ចាញ់មកឯណោះអូអ្នកណាដែរអូនបាទអូអ្នកស្វឹងសេះណោះអូខេអូខេបាទបងប្អូនអើយបាទត្រូវនេះខ្លាំងឥឡូវវូនសង្ងំបងប្អូនបាទគាត់គាត់គិតជីតែឯងណាអូនណាអូតែឯងណាតបចាញ់ពីរៀនបងប្អូនរៀននៅវ៉ាន់ដាមែនទេវ៉ាន់ដាមែនទេអូបញ្ញាសាបាទរៀននៅបញ្ញាសាបងប្អូនបាទរថយន្តព្រុសបាទពណ៌អាកដោប្រម៉េះបាទបុកហ្នឹងណានេះកៅនោះនោះនោះអាឆ្នាំវានោះនេះណាបាទពណ៌ពណ៌កដោប្រម៉េះហ៎ណាបាទខ្ញុំជឿថាបងប្អូនអ្នកសៀមរាបបាទជួយមើលផងបាទឡានព្រុសនេះបុកសោះបញ្ញាសាមួយបណ្ដាលឲ្យបារោរបួសយ៉ាងដំណំដែរហើយជើងយើងអត់ទិនថាវាយ៉ាងម៉េចទេប្រិមិត្តបាទអូគាត់ទៅហើមហ្នឹងបាទហើយយើងមើលទៅហេមិនចាក់មកចាក់នោះទៅហើយតែស្រួលអីស្រានស្រួលហ្មងអេរួចបាទចាក់ចោលស្នាយហេចាក់ចោលស្នាយហីច្រកយកអមចាស់គេណែបងណែបាទបាត់ដោយសារបាទអស់ហាខាងមុខទៀតហ្នឹងបងប្អូនអើយបាទហ្នឹងហើយបងប្អូនប្រសិនជាបងប្អូនចង់មើលរូបភាពតិចទៀតខ្ញុំនឹងដាក់ Telegram ឲ្យបងប្អូនចាញ់ហើយមុននេះបន្តិចគឺសាច់ញាតិរបស់គាត់ហ្នឹងបាទបានបងប្អូនប្រុសបានតាក់តងទៅម្ដាយរបស់គាត់ហើយបាទគាត់ជាអ្នកតាពាំងសេះក៏ទៅចេញពីរៀននៅសាលាបញ្ញាសាស្ត្រក៏មកដល់ផ្លូវអ៊ីនធឺណិតហ្នឹងធ្វើកដល់អ៊ីនធឺណិតបាទមកដល់ចំណុចភ្លើងស្ទប់សរៈអន្តីក៏ត្រូវរថយន្តព្រុសមួយគ្រឿងដែលមិនស្គាល់ផ្លាកលេខបានបុកបាទជាមួយនឹងម៉ូតូបងប្អូនស្រីបណ្ដាលឲ្យបាក់បាទបូមខាងមុខបាទខ្ទេចតែម្ដងហើយបណ្ដាលឲ្យបងប្អូនស្រីនឹងរងរបួសបាទកំពុងតែដេកនៅលើបាទខឿនបាទរងចាំឡានប៉ែតប៉ុន្តែយើងឃើញថាឡានប៉ែតអត់ទាន់មកទេប្រិមិត្តបាទហើយម៉ូតូគាត់ឡើងថ្មីជ្រើងហ្មងបងប្អូនបាទម៉ូតូឡើងថ្មីជ្រើងហ្មងបាទអេទីណានទីតើឡានគេទៅទីបងអើបាទបងប្អូនបាទកម្មដោយកម្មទាំងបូមដោយបូមទាំងក្បាលដោយក្បាលបាទវាសំណាងមែនតើបងប្អូនបាទសំណាងមែនតើណាម៉ូតូអឡាននេះបុកវាបុកខូចតែម៉ូតូហើយមនុស្សវារងរបួសដែរបាទមិនមែនថាអត់រងរបួសទេគឺងើបអត់រួចទេបាទគឺរើបអត់រួចទេរងចាំ
ឡានពេទ្យណាហ่าបងប្អូនប្រិមិត្តបាទរងចាំឡានពេទ្យបាទហើយយើងអត់ដឹងថាអឺ2បាទរថយន្តជាមួយនឹងម៉ូតូនេះមួយណាអត់គោរពអឺភ្លើងស្តុបទេយើងអត់ដឹងទេបងប្អូនប្រិមិត្តប៉ុន្តែបើបងប្អូនដឹងបាទដឹងថាផ្លាកលេខរថយន្តដែលមានធ្លាក់កាំងធ្លាក់អីដែលម៉ាញ់ម៉ាញ់ហ្នឹងណាបាទទិសដៅគាត់រត់ទៅឡានព្រុសបាទពណ៌កដោប្រម៉េះអត់ចាំផ្លាកលេខទេបងប្អូនគាត់ចាំដែរបាទគាត់គាត់ឃើញបុកហើយបាទដាក់មេប្រុចបាទហើយកាតាខ្ញុំសង្ស័យថាកាតាមកពីស្រវឹងអ្នកឡានហ្នឹងសង្ស័យស្រវឹងមកតាមមើលទៅណាបងប្អូនបាទព្រោះវាទាំងក្បាលល្ងាចដែរមកមកណាមក9បាទទាំងក្បាលល្ងាចបាទអាចជប់ជន់មិត្តភ័ក្តិអីចឹងទៅប្រហែលចឹងណាបាទមកបានគេចាប់ដើមណាច្រឡំមកគេខំមិនបាទយើងឃើញថាហេតុការណ៍នេះក៏ជំនាញបាទចរាចរណ៍ក៏ចុះមកដល់ទីតាំងបាទដើម្បីអឺវោហវែងគាត់កំណត់ហេតុបាទយកវត្ថុតាងជន់រងគ្រោះបាទទៅរក្សាទុកនៅចរាចរណ៍រងចាំបាទដោះស្រាយនៅពេលក្រោយបាទបើចាប់ឡានបានឲ្យឡាននោះមកជួយដោះស្រាយទៅបាទតិចបោះគ្នាអស់ហើយគ្នារៀនផងហើយមើលបាទហើយឡានប៉ែតអត់ទាន់ទេមានណាតាក់តងឡានប៉ែតណាមិញបាទចាំបងប្អូនឲ្យធ្វើដំណើរតាមនេះបាទប្រុងប្រយ័ត្នដែរព្រោះដោយសារតែអឺមិនទាន់លើកបាទម៉ូតូឡានចេញទេបងប្អូនអាម៉ូតូចេញទេបាទដោយសារតែវាបុកដាច់បាទជាប់បាទទឹកអប់ទឹកអប់ឈ្ងុយកាត់មុខទៀតណាបងរកកលឹះដោះបាទទួលពីបើមណ្ឌលសង្កាត់ស្វាយអង្គមបន្តមិនដឹងភូមិអីទៅណាបំដុល3ស្ករក្រាមបាទប្រិមិត្តខ្ញុំធ្វើការបញ្ចប់ការផ្សាយទៅនេះហើយបាទចាំបងប្អូនខ្ញុំដាក់ Telegram ឲ្យចောင်းបាទគឺចាំចောင်းទៅបាទឲ្យមើលរូបភាពទៅបាទអញ្ចឹងបើសិនជាខ្ញុំអត្ថាធិប្បាយទៅបាទលឺលុបឬខុសឆ្គងបាទដោយប្រការណាមួយឲ្យខ្ញុំបាទខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងបាទយើងចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទជៀសវាងនឹងការជួបអុបពវៈហេតុផ្សេងផ្សេងដែលយើងមិនឃើញមើលមិនឃើញបាទអញ្ចឹងសូមអរគុណបាទសូមគោរពលា